ក្លំសាននៃជំនூបរវាងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោក Nick Lagunovich ប្រធានក្តាប់រួមសកលទទួលបន្ទុកផ្នែកទីផ្សារកម្ពុជាអភិវឌ្ឍនៃក្រុមហ៊ុន Pfizer និព្រឹកថ្ងៃ9កញ្ញាខែភក្ត្របតឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី23ខែកញ្ញាឆ្នាំ2023នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោក Nick Lagunovik ប្រធានក្តាប់រួមសកលទទួលបន្ទុកផ្នែកទីផ្សារកំពុងអភិវឌ្ឍនៃក្រុមហ៊ុន Pfizer និងសហការីចូលជួបសម្ដែងការគួសសម្ដែងពីពិភាក្សាការងារបន្ទាប់ពីកិច្ចស្វាគមន៍លោក Nick Lagovic បានគ្រប់ជំរាបជូនសម្ដេចធិបតីអំពីវត្ថុបំណងរបស់ក្រុមហ៊ុន Pfizer ដែលចង់ស្វែងរកកលានុវត្តភាពថ្មីនៅកម្ពុជាតាមរយៈការជួយគាំទ្រនិងជ្រោមជ្រែងពីសំណាក់រដ្ឋាភិបាលកម្ពុជា ក្រុមហ៊ុន Pfizer បានពិនិត្យនិងតាមដានយន្តសាសន៍បัญចកោនដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាដោយយកចិត្តទុកដាក់និងបានស្វែងយល់ថាក្រុមហ៊ុន Pfizer អាចបំពេញបានលើការងារមួយចំនួនជាមួយរាជរដ្ឋាភិបាលកម្ពុជាជាពិសេសក្នុងការរួមចំណាយកែលម្អប្រព័ន្ធសុខភាពសាធារណៈនៅកម្ពុជា។ ជាកិច្ចចាត់បំពេញសម្ដេចធិបតីបានស្វាគមន៍នឹងវិដំណ្ល័យខ្ពស់ចម្ពោះគំនិតផ្ដួចផ្ដើមរបស់ក្រុមហ៊ុន Pfizer ស្ដីពីកិច្ចប្រឹងប្រែងដើម្បីសកលលោកមានសុខភាពល្អដែលមានគោលបំណងផ្ដាល់ឲ្យបានពេញលេញនៅអសត់និងវាក់សាំងដែលក្រុមហ៊ុនទទួលបានសិទ្ធិជាសកលដោយប្អែកលើគោលការណ៍មូលដ្ឋានមិនស្វែងរកប្រាក់ចំណេញទៅឲ្យប្រជាពលរដ្ឋបានរស់នៅក្នុងប្រទេសដែលមានប្រាក់ចំណូលទាបនៅលើសកលលោកសម្ដេចធិបតីក៏បានគូសរំលឹកផងដែរថា អ្វីដែលក្រុមហ៊ុនចង់បំពេញការងារបន្ថែមនៅកម្ពុជាមានភាពឆ្លៃតបចរន្តទៅនឹងវិធានការគន្លឹះដែលរាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញឲ្យអនុវត្តកាលពីថ្ងៃទី24ខែសីហាឆ្នាំ2023កន្លងទៅជាពិសេសពាក់ព័ន្ធនឹងការលើកកម្ពស់គុណភាពសេវាសុខាភិបាលដែលផ្ដោតជាសំខាន់លើការពង្រឹងសមត្ថភាពនៃការផ្ដល់សេវាសុខភាពបឋមនៅមូលដ្ឋានសម្តេចធិបតីបានគូរបញ្ជាក់បន្ថែមថា នៅក្នុងទិដៅនៃការពង្រឹងសមត្ថភាពបដិសេវាសុខភាពបឋមការយកចិត្តទុកដាក់ដ៏សំខាន់មួយគឺការផ្គត់ផ្គង់អសត់សំភារៈផ្នែកការពេទ្យនិងការបំពាក់ឧបករណ៍ពេទ្យ